ព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្នៃលើពិភពលោកទាំងមូលបានលើមកផែនដីក្មេងបានចាយក្នុងនាមព្រះយេស៊ូវអាមែនទៅណាបរិយចែកចាក់ឆ្នាំទៀតអត់ខ្ញុំទៅហប់ឆ្នាំមិញដែរអញ្ចឹងខ្ញុំទៅចាក់ដែរតែខ្ញុំហប់ឆ្នាំមិញដែរឃើញអត់អីចាំងដែរឯណោះឥឡូវអញ្ចឹងចាំឲ្យអូនទៅប្រាប់ហ៎ខ្ញុំហប់ឆ្នាំមិញដែរហ្នឹងដឹងហើយដឹងហើយបើធ្វើទុកហ៎ទៅប្រាប់ហ្នឹងសូមអរគុណព្រះជាម្ចាស់ក្នុងគ្រប់ទាំងផ្លូវដែលទ្រង់គង់ធ្វើដំណើរក្នុងព្រះយេស៊ូវអាមែន